គាត់ឈ្មោះថាបាអូសមាអែលខូឆេបានគូឃីវនេះជាដៃគូធនំឆៃមកហើយជារាក៏ធ្លាប់ចាញ់កីឡាករធនំឆៃដូចគ្នាបានគូឃីវធ្លាប់ចាញ់តរិនThank you.
Thank you.